លោកសេឡេនស្គីប៉ាប់ EUTHA ចំនួនយោធាដល់ដៃអ៊ុយក្រែនកាន់តែលឿនសង្គ្រាមកាន់តែឆាប់ចំ ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky នៅថ្ងៃប្រហោះទី23ខែមីនាបានជំរុញឲ្យអរ៉ុបបង្កើនការពលឿនពកដពងសភិវត្តទំនើបដល់ទីក្រុងគៀវនិងដាក់កន្តនកម្មកាន់តែតឹងរ៉ឹងលើរុស្ស៊ីលោកបានលើកឡើងថាបើមិនដូច្នោះទេសង្គ្រាមអាចនឹងអូសបន្លាយរាប់ឆ្នាំនៅក្នុងវីដេអូសនត្រកថាដូវេងទៅកាន់មេដឹកនាំសហភាពអរ៉ុបលោក Zelensky បាននិយាយថាវាអาศ្រ័យលើប្លុកដែលមានប្រទេសចំនួន27ដើម្បីຈັດវិធានការទប់ស្កាត់រុស្ស៊ីក្នុងរយៈ ពេល1ឆ្នាំក្នុងការឈ្លានពានអ៊ុយក្រែនទោះបីជា ಮಂತ್ರಿ អ៊ុយក្រែនបានទទូចម្ដងហើយម្ដងទៀតឲ្យដៃគូបង្កើនការពង្រឹងសុភវិឌ្ឍក៏ដោយក៏ការអត្ថាធិប្បាយរបស់មេដឹកនាំអ៊ុយក្រែនដំណាងឲ្យការបង្ហាញបើកចំហមិនធម្មតានៃការខកចិត្តចំពោះសម្ព័ន្ធមិត្តលោកសាលែនស្គីបាននិយាយនៅក្នុងសនត្រកថាទៅកាន់មេដឹកនាំសហភាពអឺរ៉ុបដែលហៅកថា EU ដែលបានជួបពិភាក្សាជាមួយប្រធានអង្គការសហប្រជាជាតិថាប្រសិនបើរ៉ុបរងចាំបីសាច់អាចមានពេលវេលាដើម្បីប្រមូលដំឡើងវិញនិងរៀបចំសម្រាប់សង្គ្រាមជាច្រើនឆ្នាំអ្នកមានអំណាចក្នុងការដកស្កាត់បញ្ហានេះ លោកបានបញ្តតទៀតថាវាគឺជាស្ថានភាពអរំដែលបានបញ្ជាពេលការសម្រេចចិត្តលើការផ្ដាល់អាវុធរយៈចម្ងាយឆ្ងាយនិងយន្តហោះចម្បាំងតម្រូវតម្រឹមនឹងក្នុងការចំពោះទៅមុខជាមួយនឹងកិច្ចពិភាក្សាស្ដីពីការផ្ដាល់សមាជិកភាពសហភាពអឺរ៉ុបរបស់អ៊ុយក្រែនប្រធានាធិបតីអ៊ុយក្រែនលោកនេះបាននិយាយថាសហសេវកជាទីគោរំតើអ្នកมันមានអារម្មណ៍ថាយើងបានតតួជោគជ័យតិចតួចដោយសារការបញ្ជាពេលក្នុងសកម្មភាពរួមរបស់យើងទីឬ គឺមានក្រុមឡើងបានមើលឃើញអំពីបញ្ហានេះយឿងមិនអាចបន្តពន្យាការផ្ទេសិភាពវុតដល់ទិហេនរបស់យើងបានទេយើងត្រូវការយន្តហោះទំនើបទំនើបយើងបាននិយាយអំពីរឿងនេះបើប៉ាត់ជានឹងមានការលើកទឹកចិត្តសមហេតុផលក្នុងការពន្យាពេលតេកតងទៅនឹងយន្តហោះទំនើបមែនទេលោកសីឡេនស្គីបានថ្លែងអំណរអគុណដល់ប្រទេសប៉ូឡូននិងស្លូវ៉ាគីដែលអីឡេនេះជាសមាជិក NATO និងជាអតីតផ្នែកដឹកជញ្ជូនព្រមព្រៀងវ៉ាសូវីសម្រាប់ការយល់ព្រមគុតផ្គងយន្តហោះចំបាំង MIT ដែលផលិតដោយសូវៀតដែលអាកាសយានិកអ៊ុយក្រែនអាចហោះហើរបានដោយមិនចាំបាច់មានការវឹកវើរបំផាមលោកបានត្អូញត្អែថា EU ហាក់ដូចជាមិនប្រញាប់ប្រញាល់ក្នុងការដាក់ទណ្ឌកម្មបន្ថែមទៀតប្រឆាំងនឹងរុស្ស៊ី